តោះមកមើលម៉ូតថ្មីម៉ូត Chanel ណាបងប្អូនគឺស្អាតណាស់ Chanel ម៉ូតនេះគឺស្ពាយបានគ្រប់ទម្រង់មិនថាដើរលេងមិនថាចង់ស្ពាយចូលផ្សារឬក៏អីទេបងប្អូនគឺស្អាតខ្លាំងណាចាបងប្អូនណាដែលគាត់ចង់មើលម៉ូតកាបូបថ្មីថ្មីចាម៉ូតស្អាតស្អាតអីអាចតាមដានចូលមើលក្នុង page នេះបានណាចាគឺមានម៉ូតកាបូបច្រើនទៀតសម្រាប់ធ្វើជាវីដេអូជូនឲ្យបងបងមើលរាល់ថ្ងៃចាមានម៉ូត Chanel មាននិយាយទៅមានច្រើនម៉ូតណាបងប្អូនមាន LV មានអីហើយមិនថាកាបូបដើរលេងមិនថាកាបូបទៅញ៉ាំការឬក៏ចូលរួមកម្មវិធីអីផ្សេងផ្សេងទេគឺម៉ូតស្អាតស្អាតថ្មីថ្មីជូនបងប្អូនមើលដល់រដូវកាលនេះគឺរដូវកាលចាមានកម្មវិធីច្រើនដូចជាវិធីមង្គលការកម្មវិធីអីជប់លៀងឬក៏អីច្រើនទៀតចាបងប្អូនអាចមើលម៉ូតកាបូបនៅក្នុង page នេះបានណាម៉ូតគឺស្អាតស្អាតណាស់ចាសម្រាប់ចូលរួមកម្មវិធីអីបងប្អូនដឹងថាដឹងទិញម៉ូតអីឲ្យសមអីឲ្យសមឯងបងប្អូនអាចតាមដានចូលមើលក្នុង page នេះបានគឺមានច្រើនម៉ូតមិនថាកាបូបស្ពាយដើរលេងកាបូបកាន់ដៃកាបូបទូចកាបូបធំអីមានទាំងអស់ចាតែភាគច្រើន page ខ្ញុំផុសកាបូបនារីតែបងប្អូនបុរសបុរសដែលគាត់ចង់មើលអីក៏មានដែរណាខ្ញុំនឹងធ្វើវីដេអូកាបូបសម្រាប់បងបងបុរសដែរចាបងប្អូនគឺម៉ូតស្អាតដែរ Chanel នេះគឺឡូយមែនតើហ្មងបងប្អូនចេញមកមមហ្មងណាសាច់ស្វិតទុនមានរូតមានខ្សែយូរខ្សែស្ពាយហ្នឹងគឺមមមានកប៉ៅសងខាងសម្រាប់ដាក់អីវ៉ាន់បានច្រើនទៀតកប៉ៅសងខាងហើយអាពីមុខមានកប៉ៅពីរទៀតខាងក្នុងនោះក៏មានរូតសម្រាប់បងប្អូនដាក់អីវ៉ាន់បានច្រើនដែរចាគឺស្អាតណាស់បងប្អូនឃើញអត់ហើយសំខាន់ណាស់វាមមណាអាចរក្សាទុកបានយូរទៀតកាបូបនេះបើយើងប្រើទៅចាទុកបានយូរខ្លាំងចាបងប្អូនមើលរូតខាងក្នុងវាហើយចាគឺស្អាតណាស់មើលខាងក្នុងដាលងព្រិលហ្មងចាគឺដាក់អីវ៉ាន់បានច្រើនមែនតែនហ្មងកាបូបនេះបងប្អូនទិញយកទៅប្រើប្រាស់ទៅគឺអត់ខកបំណងទេមានកប៉ៅខាងក្រៅដល់ទៅ4ឯណោះចាកប៉ៅមុខ2កប៉ៅចំហៀង2ចាមានម៉ូត Chanel ចាគឺស្អាតណាស់បងប្អូនហើយខ្សែវាខ្សែយូរឡើងលយហ្មងណាបងប្អូនមើលទៅដឹងតែពេញចិត្តហើយបើសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ខ្លាំងហ្មងម៉ូតនេះស្ពាយទៅគឺស្អាត។